បាទសូមគោរពនឹងជំរាបសួរសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីប្រិមត្តទស្សនិកជននៃកម្ពុជាថ្មីទាំងអស់ជាទីគោរពនិងជាទីមេត្រីបាទនេះគឺជាកិច្ចសម្ភារពិសេសដោយប្រិមត្តជាទីគោរពនិងជាទីមេត្រីធ្លាប់បានស្ដាប់និងធ្លាប់បានឮហើយរឿងកូឡាប៉ៃឡិនបាទកូឡាប៉ៃឡិនគឺជាស្នាដៃបាទប្រលោមលោមដែលនិពន្ធដោយលោកញ៉ុកថែមបាទដែលជាប្រលោមលោមនេះគឺចលនាខេមរៈនិយមបាទន័យថាមិនមែនជាចលនាពុទ្ធនិយមឬក៏ព្រាហ្មណ៍និយមនិយាយអំពីសាសនាទេប៉ុន្តែនិយាយអំពីជីវិតគឺជីវិតតស៊ូរបស់កំឡោះកំព្រាម្នាក់ឈ្មោះចៅចិត្តដែលបានផ្សងព្រេងទៅបាទប៉ៃឡិនតាមបណ្ដាំរបស់ឪពុកគឺតាចើមព្រះមន្តជាទីគោរពនិងជាទីមេត្រីពិសេសមិត្តអ្នកសិក្សាធ្លាប់បានស្គាល់ពីរឿងកូឡាប៉ៃឡិនតាមរយៈប្រលោមលោកប៉ុន្តែនៅពេលខាងមុខនេះបាទគឺកំឡុងថ្ងៃទី19 2021ខែកក្កដាឆ្នាំ2024នេះបាទផ្ទុសនីយភាពលក្ខខោនិយាយរឿងកូឡាប៉ៃឡិននឹងបង្ហាញជូនអស់លោកអ្នកទស្សនានឹងបានមើលផ្ទាល់តែម្ដងបាទដែលពីមុនគឺយើងធ្លាប់បានតែអានតាមរយៈជាសំណេរព្រមជាទីគោរពនិងជាទីមេត្រីដើម្បីកាន់តែជ្រាបច្បាស់តើលក្ខខោនិយាយរឿងកូឡាប៉ៃឡិនមានបាទភាពបត់បែនយ៉ាងណានោះគឺកម្មវិធីយើងបានអញ្ជើញនៅវាគ្មិនចំនួន2រូបដែលជាភាគីតពាក់ព័ន្ធបាទទី1គឺលោកនេមភិរិតលោកគឺជាប្រធានក្រុមអេសីរ៉ូក៏ដូចជាទូអង្គចាចិត្តផ្ទាល់និងវាគ្មិនមួយរូបទៀតនោះគឺបាទអ្នកនាងច័ន្ទស្រីលក្ខគឺជាអ្នកនាងគឺជាសាស្ត្រាចារ្យឬជាគ្រូបង្រៀនបាទរបាំប្រជាទ្រពនៅមជ្ឈមសាលាមជ្ឈមវិទ្យាសាស្ត្របាក់ហើយក៏ជាទូអង្គនាងគុណរីផងដែរនៅពេលនេះសូមជំរាបសួរភ្ញៀវតែម្ដងបាទជំរាបសួរលោកបាទមានសួរបាទជំរាបសួរអ្នកនាងបាទបាទសុខទុក្ខយ៉ាងណាដែរបាទលោកឃើញថាកណ្ដាគីដល់ថ្ងៃសម្ដែងហើយបាទបងសម្រាប់ខ្ញុំសុខទុក្ខធម្មតាហើយឥឡូវនេះព្រួយបារម្ភដោយសារគីថ្ងៃបាទបាទគីថ្ងៃសម្ដែងហើយអញ្ចឹងទៅយើងមានការហាត់សមច្រើនដើម្បីត្រៀមសម្ដែងជូនទស្សនិកជនបានទស្សនានៅថ្ងៃទី19 2021ខាងមុខនេះបងបាទសូមអរគុណបាទជឿម្ដងគ្នាស្រីលក្ខវិញម្ដងបាទបាទជាទស្សនិកជនធ្លាប់បានស្គាល់ជាពិសេសជាតួអង្គនាងនាគនៅក្នុងស៊ីកែមបាទពេលនោះគឺហោះខ្ពស់តែម្ដងបន្តមកទៀតក៏ធ្លាប់ឃើញសិលៈសម្ដែងជាលខោនយីកេបាទយើងឃើញថាលខោនយីកេនៅក្នុងទម្រង់របៀបសិល្បៈបុរាណដែរប៉ុន្តែនៅក្នុងលខោននិយាយនេះគឺជាទម្រង់ថ្មីបាទជាសម្ដែងតែម្ដងបាទសម្រាប់ចលៈមានជួបផលលំបាកអ្វីដែរទេចាបងសម្រាប់ទម្រង់ពីរបាំបុរាណមកតម្រងយីកេហើយឥឡូវមកដល់ល្ខោននិយាយទៀតគឺមានការលំបាកហើយខុសគ្នាឆ្ងាយហ្មងបងបាទចាមកតម្រងសិល្បៈអស់ប៉ុន្តែគាត់ថាបុរាណជាគ្រឹះដើមរបស់ខ្ញុំចាអញ្ចឹងដល់ពេលមកដល់តម្រងល្ខោននិយាយនេះគឺខុសគ្នាដាច់ហ្មងបងចាព្រោះរបាំបុរាណយើងគាត់ថាយើងបញ្ចូលអារម្មណ៍ទៅតាមបទចម្រៀងអត្តន័យចម្រៀងហើយនឹងក្បាច់ប៉ុន្តែដល់ពេលល្ខោនយាយនេះយើងបញ្ចូលអារម្មណ៍ទៅតាមសាច់រឿងតាមតួអង្គហើយមួយទៀតចាំបាច់បំផុតតួអង្គត្រូវចាំរោបាទចាចំណុចនេះតើសិលៈធ្វើមិនដែរដោយសារតែដូចធ្លាប់បានលើកឡើងថាពីមុនមករបាំក្បាច់បុរាណគឺយើងរាំតាមចង្វាក់តាមចម្រៀងតាមបទភ្លេងជាដើមប៉ុន្តែល្ខោននិយាយនេះគឺខុសគ្នាតែម្ដងគេធ្វើមិនទេដើម្បីឲ្យចាំប្រូបាននិយាយតែមានតែព្យាយាមបងទិញប្រូបាទបាទជូនសំណួរមកដល់លោកភេទរដ្ឋបាទហេតុអ្វីបានជាសម្រាប់ចិត្តលើកយកផ្ទាំងទស្សនីយភាពល្ខោននិយាយរឿងកូឡាប៉ៃឡិននេះមកសម្ដែងនៅពេលនេះ
បាទបងតកតោនឹងការជ្រើសរើសរឿងកលាប៉ៃលិនយកមកសម្ដែងនេះទី1គឺយើងធ្វើទៅតាមផែនការរបស់ក្រុមបាទបាទដោយសារតែនៅក្នុងឆ្នាំ2024ហ្នឹងផែនការរបស់ក្រុមគឺយើងតម្លើងល្ខោនប្រហែលជា5ទៅ6ហើយអញ្ចឹងនៅក្នុងស្នាដៃទាំងអស់ហ្នឹងគឺមានកលាប៉ៃលិនមួយដែរបាទហ្នឹងជាទី1ទី2ដោយសារតែមានខាងសាលាឯកជនមួយដែលគាត់ស្នើសុំឲ្យយើងចូលរួមកម្មវិធីមួយពួកគាត់បាទហើយគាត់គាត់សុំឲ្យតម្លើងកលាប៉ៃលិននេះតែម្ដងអញ្ចឹងវាហាក់បីដូចជាគប់ជួនជាមួយនឹងផែនការរបស់ក្រុមអញ្ចឹងក៏យើងសម្រេចចិត្តតម្លើងតែម្ដងទៅហើយខាងសាលាដែលយើងបានធ្វើនោះគឺនៅស្កប់ជាលក្ខបញ្ញាសាស្ត្រដែលយើងបានសម្ដែងរួចទៅហើយបងបាទបាទសូមអរគុណបាទនិយាយអំពីរឿងកូឡាប៉ៃលិនបាទពាក្យថាកូឡាគឺជាផ្កាដែលស្រស់ស្អាតប៉ុន្តែមានបន្លាហើយនៅប៉ៃលិនគឺជាទឹកដីត្បូងពេជ្រប៉ិតណាស់ហើយថាកូឡាប៉ៃលិនតំណាងឲ្យនាងឃុននារីដែលជាបត្រីតូរបស់លោករតនសម្បត្តិដែលនាងមានរឹកជាឆ្មាំងឆ្មៃសិលៈមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលដឹងខ្លួនឯងថាបានទទួលសម្ដែងទទួលអង្គនេះព្រោះអីតួឃុននារីនេះគឺរៀងញាក់ញោចឲ្យឆ្មាំងឆ្មៃឆ្នាស់ដែរបាទបាទបងព្រោះដោយសារតួខុសពីចរិតយើងតាល់ហ្មងណាហើយចាហើយមួយទៀតខុសពីរឿងមុនដែលយើងលេងចាខុសចរិតពីតួរឿងមុនមានអារម្មណ៍ថាដូចដល់ពេលយើងបានហាត់ទៅយើងស្រួលលេងជាងចរិតមុនដល់ពេលចរិតនេះរឿងក្លាប់ប៉ៃឡិននេះគឺយើងពិបាកលេងហ្មងតែខ្ញុំព្យាយាមបាទចាចំណុចណាដែលពិបាកជាងគេដែរបងប្រាប់បំផុតគឺចរិតនឹងហ្មងចរិតតួអង្គហ្មងឈុតណាដែរដែលយើងស្ទ្រប់សំកន្លងហ្មងឈុតញាក់ញក់ដាក់តួផងហើយឈុតស្នេហានឹងក៏ពិបាកដែរហ្មងចានៅតែពិបាកបើទោះបីជាធ្លាប់សម្ដែងពីមុនក៏ដោយប៉ុន្តែនៅតែព្យាយាមបានចាបងចាបាទលោកភិរិតបាទតាក់ទងទៅនឹងល្ខោននិយាយនេះដែរតើលោករំពឹងថានឹងទទួលបានការចាប់អារម្មណ៍ពីមហាជនយ៉ាងណាដែរបាទពិសេសចំពោះរឿងកលាប៉ៃលិននេះតែម្ដងសម្រាប់ខ្ញុំក្នុងនាមជាអ្នកសម្ដែងនៅក្នុងទម្រង់ល្ខោននិយាយនេះច្រើនហើយឥឡូវនេះយើងបានមកដល់ទស្សនវិជ្ជាថ្មីហើយគឺរឿងកលាប៉ៃលិនមែនទែនជាប្រឡោមលោកមួយដល់13សម្រាប់កម្ពុជាយើងខ្ញុំជឿថាតាមរយៈការតម្លើងជាល្ខោននិយាយនេះនឹងទទួលបានការគ្រប់គ្រងពីព្រោះអីកលាប៉ៃលិននេះមែនទែនអីសៃវ៉ាឡេមិនមែនទើបតែសម្ដែងម្ដងទេហើយក៏មិនមែនទើបតែតម្លើងដែរយើងបានតម្លើងរឿងនេះកាលពីឆ្នាំ2016រួចមកហើយបាទអញ្ចឹងការវើត្រឡប់មកជួបទស្សនិកជនជាថ្មីម្ដងទៀតនៅក្នុងឆ្នាំ2024នេះសាច់រឿងខ្ញុំអាចនិយាយបានថាវាអត់មានអីប្រែប្រួលទេគឺនៅដដែលដោយសារតែគោលការណ៍របស់ក្រុមអីសៃវ៉ាឡេគឺយើងមិនព្យាយាមកាត់ប្រូដើមរបស់អ្នកនិពន្ធទេគឺយើងរក្សាហើយយើងមានការថែមបន្តិចបន្តួចតែប៉ុណ្ណោះទៅតាមភាពច្នៃប្រឌិតរបស់អ្នកដឹកនាំរឿងក៏ដូចជាការចងបានពីក្រុមនឹងតែម្ដងអញ្ចឹងខ្ញុំគិតថាវាហាក់បីដូចជាថ្មីប្លែកសម្រាប់ទស្សនិកជនដែលគាត់ចង់មកទស្សនាហើយយើងព្យាយាមប្រើបច្ចេកទេសដឹកកោឆាកឲ្យបានច្រើនបាទអ្វីរឹតតែសម្រាប់ខ្ញុំធ្វើឲ្យទស្សនិកជនចង់មកមើលនោះគឺការសម្ដែងរបស់ទូអង្គនឹងតែម្ដងមែនតើបើប្រៀបធៀបពី2016 2010មក24នេះយើងមានការផ្លាស់ប្ដូរតែតួពីរទេដែលសំខាន់ទី1គឺតួខុននារីហើយទី2គឺតួលោកបាឡាត់ដែលលោកបាឡាត់គឺខ្ញុំផ្ដល់ឱកាសឲ្យទៅសិស្សប្អូននំតំដែងហើយខុននារីគឺដូចបងបានឃើញស្រាប់ហើយគឺវលៈគាត់នឹងមកសំដែងជំនួសអញ្ចឹងធ្វើឲ្យខ្ញុំធ្លាប់សំដែងហើយធ្លាប់កំឡាំងរឿងនឹងកាលពី2016
យើងហាក់បីដូចជាគ្រាន់តែដូរទូអង្គប៉ុន្តែបើនិយាយពីការជ្រើសរើសរបស់ខ្ញុំយកមកគឺនៅក្នុងទម្រង់តែមួយព្រោះការពី2016គឺលោកសក្តាគាត់ជាអ្នកសម្ដែងហើយគាត់ក៏ជាអ្នករបាំបុរាណដែរអញ្ចឹងលើកនេះលក្ខគាត់ជាអ្នករបាំបុរាណគាត់ថាគាត់មកសម្ដែងជាទូអង្គនឹងឡើងវិញតែសម្រាប់ខ្ញុំគាត់ហាក់បីដូចជាមានទុនច្រើនជាងអ្នកគូសាក់ដោយសារអីគាត់ធ្លាប់សម្ដែងលក្ខគាត់ធ្លាប់សម្ដែងរឿងផ្លែក្រៅដើមរួចទៅហើយគាត់នៅថាអតចរិតទូអង្គពីរហ្នឹងគឺខុសគ្នាឆ្ងាយដូចគាត់បានលើកឡើងមួយគឺជាប្រភេទទូដែលរងសម្ពាធពីស្វាមីហើយរឿងនេះគាត់បែរជាទៅជាញាក់ញក់ដាក់ទួប្រុសទៅវិញអញ្ចឹងខ្ញុំគិតថារសជាតិផ្សេងគ្នាធ្វើបាត់តែនៅក្នុងទម្រង់ល្ខោននិយាយដូចគ្នាដែលគាត់សម្ដែងអញ្ចឹងទស្សនិកជនប្រហែលជាគាត់ចាប់អារម្មណ៍ច្រើនជាគាត់ចង់មកមើលថាអើការសម្ដែងលើកមុន2នាក់ហ្នឹងគាត់ឆ្លោះគ្នាតែឥឡូវ2នាក់ហ្នឹងគាត់ទៅជាបង្កើតឈុតសាសងទៅតាមសាច់រឿងរបស់គេវិញបាទអរគុណច្រើនបាទអសិលៈតកតន្តនឹងរឿងនេះដែរយើងដឹងថារឿងកូឡាបលិនគឺស្ថិតនៅក្នុងសម័យកាលអាណានិគមនិយមបារាំងបាទចំពោះតាំងសម្ពំពាក់ការរៀបចំរឹកពាក្យអីសិលៈយ៉ាងម៉េចដែរស្រាវជ្រាវយ៉ាងម៉េចដែរសម្រាប់សម្លៀកបំពាក់និងរឹកពាក្យយើងបានស្រាវជ្រាវតាមប្រព័ន្ធអ៊ីនធឺណិតខ្លះហើយនឹងខាងក្រុមការងារក្រុមការងារខាងសេវូលេជួយចាបងបាទបញ្ជាក់បន្តិចអសិស្រ័យសម្លៀកបំពាក់ហ្នឹងត្រូវចំណាយកាត់ខ្លួនឯងឬក៏ក្រុមការងារអ្នកផលិតជូនឥឡូវហ្នឹងខ្ញុំកាត់ខ្លួនឯងសិនបងចាប៉ុន្តែខាងក្រុមការងារគាត់រៀបចំបាត់ចិត្តហើយបាទចាអសិលៈយល់ដូចម្ដេចដែរចំពោះយើងជាអ្នកសិល្បៈហើយដល់ពេលយើងសម្ដែងហើយយើងត្រូវកាត់កៅខ្លួនឯងចេះទៀតហើយបើសិនតាមនិយាយពីចំណូលប្រហែលជាយើងមិនរំពឹងបានខ្ពស់ទេប៉ុន្តែហេតុអីបានជាសិលៈសុខចិត្តហើយហ៊ានចំណាយបែបនេះហ្នឹងគឺជាក្តីស្រឡាញ់បងសម្រាប់ពាក្យថាស្រឡាញ់គឺលះបង់បាទចាលះបង់នៅក្នុងទម្រង់សិល្បៈមិនថាជំនាញរបស់ខ្ញុំឬក៏ជំនាញមួយទៀតដែលខ្ញុំចូលរួមឯងដោយក្តីស្រឡាញ់ពីចិត្តបានខ្ញុំលះបង់ហ្មងខ្ញុំអត់រំពឹងលើថាវិការដែលបានមកវិញទេបងចាបាទតពងទៅនឹងការសម្ដែងនេះដែរដោយសារតែសម្ដែងនេះបើទោះបីជាយើងមិនមែនជាអ្នកជំនាញហ្នឹងប៉ុន្តែក្នុងចង្កោមអ្នកសិល្បៈដែលចេញពីសាលាមជ្ឈមសិល្បៈដែលយើងបានរៀនជាច្រើនឆ្នាំបានដោយសារតែយើងការសិក្សានេះគឺយើងប្រើចំណាយពេលយូរហើយទន្ទឹមពេលមានអ្នកខ្លះគាត់មិនមែនជាអ្នករៀនសូត្រអីសិល្បៈទេប៉ុន្តែគាត់អាចជារកចំណូលបានច្រើនហើយអីបានជាសិល្បៈនៅតែឃើញថាខំប្រឹងធ្វើដោយញញឹមដល់រីករាយបែបនេះដូចខ្ញុំជំរាបបងមុនហ្នឹងគឺដោយសារក្តីស្រឡាញ់ខ្លាចបាត់បង់ទោះមិនបានចំណូលមកចំណូលច្រើនដូចអ្វីដែលយើងខំប្រឹងហាត់រៀនរយៈពេលយូរឆ្នាំមកក៏ដោយប៉ុន្តែយើងនៅតែព្យាយាមថែរក្សាកេរដំណែលរបស់ដូនតាយើងបាទបាទសូមអរគុណបាទលោកភិរិទ្ធឯងម្ដងពាក់ព័ន្ធទៅនឹងការសម្ដែងនេះទន្ទឹមពេលដែលយើងខំប្រឹងរៀបចំខ្លាំងហើយតែលោកធ្លាប់គិតទេចុះបើសិនជាការរៀបចំនោះមិនបានលទ្ធផលតើយ៉ាងម៉េចដែរលោកបានត្រៀមចិត្តដែរទេតើប៉ិតបើនិយាយពីការរៀបចំកឡាបៃលិនលើកនេះខ្ញុំជាមួយនឹងអនុប្រធានក៏ដូចជាក្រុមគូសាអិសៃវលេគឺយើងត្រៀមចិត្តរួចហើយថាយើងអាចនឹងត្រូវលះបង់ថវិកាមួយចំនួនដើម្បីទៅគ្រប់គងឲ្យគ្រប់បើសិនជាយើងអត់ទទួលបានការគ្រប់គ្រងពីទស្សនវិជ្ជាទាំង3ថ្ងៃដែលយើងធ្វើនេះហើយកត្តាទាំងអស់នេះទោះបីយើងដឹងមុនហើយថាយើងនិយាយពាក្យមកថាយើងអាចនឹងខាត
តែពួកខ្ញុំអត់បោះបង់ទេពួកខ្ញុំនៅតែបន្តពីព្រោះស្នាដៃពួកខ្ញុំធ្វើកន្លងមកនេះពួកយើងអត់គិតរំពឹងថាវាបានជាប្រាក់ចំណូលហើយឲ្យចំណេញទៅសរថវិកាគឺអត់ទេសំខាន់ពួកយើងបានធ្វើនៅកិច្ចការងារដែលយើងស្រឡាញ់តាក់ទងនឹងជំនាញរបស់ពួកយើងដែលយើងបានខិតខំរៀនសូត្រកន្លងមកដោយអ្វីដែលលក្ខក៏លើកឡើងអញ្ចឹងបើនិយាយពីថវិកានោះគឺมันអាចស្មើជាមួយនឹងពេលវេលារបស់យើងលះបង់ទេប៉ុន្តែអ្វីដែលពួកយើងសប្បាយចិត្តគឺយើងបានបញ្ចេញនៅជំនាញដែលពួកយើងបានរៀនជាយូរឆ្នាំពីព្រោះយើងមិនរៀនមួយឆ្នាំពីរឆ្នាំទេ9ឆ្នាំពី10ឆ្នាំក៏មានដែរអញ្ចឹងពួកយើងរំពឹងហើយប៉ុន្តែនៅក្នុងការរំពឹងនេះវាអាចនឹងមានរឿងកើតឡើងដែរប្រសិនបើទស្សនិកជនគាត់ចាប់ផ្ដើមគាំទ្រយ៉ាងពិតប្រាកដគាត់ទៅទិញសំបុត្រទាំង3ថ្ងៃធ្វើឲ្យគ្រប់នៅចំនួនកៅអីដែលយើងបានគ្រោងនោះគឺពួកយើងអាចនឹងនិយាយបានថាអាចនឹងរួចខ្លួនហើយអាចនឹងជាកម្លាំងចិត្តមួយធ្វើឲ្យយើងបន្តទៅមុខទៀតអញ្ចឹងកម្លាំងចិត្តនេះទោះបីជាយើងមិនបានគ្រប់អ្វីដែលយើងចង់បានក៏យើងនៅបន្តដែរអញ្ចឹងតែខ្ញុំនិយាយចឹងថា2024ទោះបីជាក្រមអិស័យកំពុងតែធ្វើរឿងកន្លោបបៃលឹងក៏ដោយចប់រឿងហ្នឹងយើងនៅបន្តស្នាដៃ4ទៀតបាទបាទសម្រាប់ឆ្នាំ2024នេះគឺយើងអត់បកក្រោយទេយើងនៅតែទៅមុខជានិច្ចបាទបាទសូមអរគុណនេះគ្រាន់ជាការត្រៀមចិត្តមួយប៉ុន្តែយើងឃើញថាសន្ទុះកោកូនតររបស់មហាជនបច្ចុប្បន្នក៏មានការកើនឡើងផងដែរបាទជួងមកដល់កញ្ញាបាទអ្នកនាងសិលាវិញម្ដងបាទពាក់ព័ន្ធទៅនឹងការសម្ដែងដែរមានបានគេថាធ្លាប់បារម្ភដែរទេដោយសារតែអ្នកនាងក៏ជាអ្នកសិល្បៈថ្នាក់ជាតិហើយក៏មានមុខមានមាត់ដូចថាមានកេរ្តិ៍ឈ្មោះដែរដល់ទៅពេលយើងសម្ដែងល្ខោននិយាយបែបនេះអាចបារម្ភថាជួបបើសិនជាមិនមានការគ្រប់គ្រងពីមហាជនវិញសម្រាប់ចំណុចហ្នឹងខ្ញុំបារម្ភខ្លះដែរបងប៉ុន្តែខ្ញុំជឿលើបងប្អូនយើងគាត់ចង់មកគ្រប់គ្រងជឿលើទឹកចិត្តពួកគាត់ដែលចង់មកគ្រប់គ្រងតម្រង account យ៉ាងនេះហើយមួយទៀតគាត់ចង់ឃើញខ្ញុំសម្ដែងបាទដូច្នេះក៏បានដឹងពីតម្រិះខ្លះៗដែរគឺមានការគ្រប់គ្រងបាទសម្ដែងកន្លងមកតើបានទទួលបានជោគជ័យយ៉ាងណាដែរសម្រាប់ការសម្ដែងរឿងមុនរឿងផ្លែក្រៅដើមបាទខ្ញុំគិតថាប៉ុណ្ណឹងសម្រាប់ខ្ញុំជាមិនមែនជាអ្នកជំនាញខាងល្ខោនយ៉ាងខ្ញុំគិតថាប៉ុណ្ណឹងអាចនឹងជោគជ័យសម្រាប់ខ្ញុំប៉ុន្តែគ្រាន់តែនៅមានចំណុចខ្វះខាតសម្រាប់បងបងនិងលោកគ្រូអ្នកគ្រូខាងជំនាញល្ខោនយ៉ាងបងបាទបាទសូមអរគុណបាទលោកភិរិតដែលជាអ្នកគ្រប់គ្រងរៀបចំជាប្រធានក្រុមអេសេវូលេផងក៏ដូចជាអ្នកដំឡើងនៅស្នាដៃនេះដែរបាទចង់សរុបខ្លីបញ្ហាអ្វីដែលលោកជួបប្រទះនៅក្នុងការដំឡើងនៅស្នាដៃនេះដែរសម្រាប់ក្នុងក្រុមតែម្ដងអ្វីដែលយើងកំពុងជួបបញ្ហាគឺសិល្បករសំដែងមានន័យថាយើងខ្វះយើងអត់មានសិល្បករច្រើនដើម្បីជាការជ្រើសរើសរបស់អ្នកដឹកនាំរឿងពីមុនពួកខ្ញុំខ្វះខាតគឺទីតាំងសម្ដែងបាទតែឥឡូវនេះទីតាំងសម្ដែងលែងជាបញ្ហាចោតហើយដោយសារយើងទទួលបានឱកាសច្រើនពីទីតាំងផ្សេងផ្សេងដែលគាត់ចង់ឲ្យយើងទៅសម្ដែងតែអ្វីដែលពួកយើងចាប់ដានជួបហើយវាជាបញ្ហាដំបូងយើងគិតថាបញ្ហាទូទៅឥឡូវយើងជាបញ្ហាធំមកយើងគឺកង្វះសិល្បករអញ្ចឹងខ្ញុំនិយាយទៅក្នុងក្រុមអិស័យទេយើងមានគ្នាជាង15នាក់ប៉ុន្តែពួកយើងមិនមែនជាអ្នកសម្ដែងទាំងអស់គ្នាទេអញ្ចឹងហើយបានកន្លែងខ្លះរឿងខ្លះតម្រូវឲ្យខ្ញុំសម្រេចចិត្តទៅអញ្ជើញឬក៏ទៅខ្ចីពីជំនាញផ្សេងឧទាហរណ៍ដូចជាក់ស្ដែងខ្ញុំត្រូវខ្ចីសិលាមកលេងអញ្ចឹងទៅអញ្ចឹងរហូតដល់បានគាត់ដឹងថា
បញ្ហាដែលក្នុងក្រមអិស័យប្រជុំមកគឺសិល្បៈកោប៉ុន្តែនៅក្នុងក្រមអិស័យក៏មានអ្នកសម្ដែងបានដែរប៉ុន្តែពួកយើងមានទិសដៅផ្សេងពួកយើងបានចែកភារកិច្ចគ្នាដាច់ថាបើអ្នកនឹងសម្ដែងគឺអ្នកនឹងមិនធ្វើកិច្ចការងារផ្សេងទេអញ្ចឹងខ្ញុំសុខចិត្តខ្ចីសិល្បៈមកឬក៏ខ្ចីសិល្បៈកោក្រៅក្រមមកដើម្បីយកឲ្យគាត់សម្ដែងនៅក្នុងរឿងហ្នឹងហើយទុកសមាជិកក្នុងក្រុមឲ្យគាត់រៀនសូត្រពីកិច្ចការងាររៀបចំកម្មវិធីវិញអញ្ចឹងហើយពេលដែលពួកខ្ញុំធ្វើគឺពួកខ្ញុំបានរៀនសូត្រទាំងអស់គ្នាចេះដឹងទាំងអស់គ្នាប៉ុន្តែអីដែលពួកខ្ញុំប្រឈមតទៅនឹងរបស់បងគឺសិល្បករមួយទៀតគឺកតាស្វ័យរកការជួយឧបត្ថម្ភផ្សេងផ្សេងប៉ុន្តែពួកខ្ញុំរំពឹងទៅលើការខិតខំនេះបន្តិចទៀតនឹងមានក្រុមហ៊ុនឯកជនផ្សេងផ្សេងគាត់នឹងចូលរួមជួយគ្រប់គ្រងហើយមួយទៀតនោះគឺការគ្រប់គ្រងដោយផ្ទាល់ពីទស្សនវិជ្ជាតាមរយៈការទិញសំបុត្រហ្នឹងបាទលោកលើកឡើងថាដោយសារខ្វះសិល្បៈក៏ប៉ុន្តែយើងឃើញថាវិស័យសិល្បៈដូចជាឬក៏អ្នកសិល្បៈផ្ទាល់មានច្រើនហេតុអីបានជាខ្វះសិល្បៈក៏លក្ខណៈនិយាយនេះទៅវិញសម្រាប់ខ្ញុំនៅក្នុងលខោនិយាយនេះខ្ញុំនិយាយតែខ្វះពីព្រោះអីការខ្វះនេះមិនមែនចេះឃើញគាត់យកមកលេងយើងគិតថាគាត់លេងត្រូវទាំងអស់ទេបាទបាទឧទាហរណ៍ថាជាក់ស្ដែងបើនិយាយពីខ្ញុំបាននិយាយបានថាខ្ញុំលេងគ្រប់តួហើយទាំងតួកាចបាទទាំងតួកំ plain ទាំងចរិតតួឯកបាទអញ្ចឹងសិល្បករទាំងអស់មិនមែនគាត់លេងតែមួយតួនឹងបានហើយយើងគិតថាគាត់ល្អទេហើយគាត់ក៏យើងអត់ចង់ឲ្យគាត់មានមោទនភាពដែរអញ្ចឹងដែលខ្ញុំថាខ្វះហ្នឹងក្នុងក្រុមអីស្អីហ្មងគឺអត់ទាន់មានអ្នកណាគេលេងតួបានច្រើនច្រឹកទេបាទបាទអញ្ចឹងធ្វើឲ្យយើងពិបាកក្នុងការជ្រើសរើសដាក់គាត់បាទដូចគ្នាទៅនឹងខាងក្រៅដែរជាពិសេសកូនសិស្សដែលកំពុងរៀនខ្ញុំចង់ឲ្យគាត់មានបទពិសោធន៍ច្រើនទៅលើការសម្ដែងមិនមែនគាត់សម្ដែងតួអស់នឹងមួយហើយគាត់មោទនភាពហើយគាត់ជាប់ចរិតទេនៅអត់ទេបាទកត្តាជាប់ចរិតរបស់សិល្បករនេះគឺជាកត្តាអាក្រក់របស់ខ្លួនឯងហ្នឹងមកអញ្ចឹងយើងត្រូវព្យាយាមដូចជាក់ស្ដែងជារៀងរាល់ឆ្នាំគេឃើញខ្ញុំសម្ដែងប្រចាំតែតួមេពពកដែរបាទអញ្ចឹងខ្ញុំទុកពុកមាត់ខ្ញុំទុកអីចឹងទៅដល់ខ្ញុំអាចទៅលេងអីផ្សេងបានខ្ញុំអាចវិវត្តខ្លួនទៅលេងជាច្រកតួឯងបានអាហ្នឹងសបងខ្ញុំគិតថាខ្ញុំអត់គួរនិយាយតែនេះគឺជាក់ស្ដែងគឺខ្ញុំមិនលេងបានមែនអញ្ចឹងខ្ញុំចង់ឲ្យសិស្សប្អូនឬក៏សិល្បករផ្សេងងាកមកមើលអញ្ចឹងដូចជាក់ស្ដែងបងដែលបងសួរមិញថាសិល្បៈយើងច្រើនណាស់តែហេតុអីបានមកតែកទៅក្នុងល្ខោននិយាយខ្វះមែនខ្វះរហូតដល់ខ្ញុំទៅខ្ចីអ្នករបាំបុរាណយកមកសម្ដែងខ្វះរហូតដល់ខ្ញុំត្រូវយកពីខាងក្រៅយកមកសម្ដែងអញ្ចឹងទាំងអស់នោះគឺជាការប្រួយបារម្ភប៉ុន្តែទន្ទឹមនឹងប្រួយបារម្ភខ្ញុំជឿជាក់ថា3ឆ្នាំ5ឆ្នាំទៀតសិល្បករផ្នែកល្ខោននិយាយនឹងរីកដុះដាលតាមរយៈការចូលរៀននៅសាលាមជ្ឈមនៅសាកលវិទ្យាល័យបាទបាទបាទសូមអរគុណបាទបានតកតងមកដល់សិល្បៈវិញម្ដងសិល្បៈយុទ្ធដូចនេះដែរចំពោះការទស្សនាផ្ទាល់ដោយសារយើងឃើញថាតម្លៃសម្បត្តិដូចជា24,000ឬក៏យើងហៅថា6ដុល្លារឬក៏44,000ឬក៏11ដុល្លារបាទប៉ុន្តែបើសម្រាប់អ្នកដែលទស្សនាតាមបើគេទិញសម្បត្តិភាពយន្តវិញគឺតម្លៃត្រឹមតែ3ដុល្លារកន្លះ14,000-16,000អញ្ចឹងទេហេតុអីបានជាចាំបាច់មកត្រូវមកមើលមកទស្សនាការសម្ដែងផ្ទាល់បែបនេះព្រោះទម្រង់ខោនយ៉ៃនេះអត់ងាយមានលើកឡើងមកសម្ដែងហើយជាពិសេសសម្រាប់បងប្អូនជំនាន់ក្រោយឬបងប្អូនជាពលរដ្ឋយើងខ្ញុំគិតថាគាត់នឹងចង់ទស្សនាព្រោះដោយសារ
ជាការលេងផ្ទាល់បងជាការលេងផ្ទាល់ដោយអត់មានការខុសតែម្ដងចាបាទព្រោះបើសិនតែយើងថតភាពយន្តអាចខុសហ្នឹងហើយបងអាចខុសកាត់កងបានកាត់ទាំងតែយើងអាចថតម្ដងទៀតបានអញ្ចឹងតែសម្រាប់ទម្រង់ account និយាយមួយគឺអត់ទេបងចាគឺសំដែងផ្ទាល់ប្រូផ្ទាល់អីផ្ទាល់អញ្ចឹងទៅគឺត្រូវតែចាំពីដើមដល់ចប់ហ្មងបាទចាបត់បែនយ៉ាងម៉េចដែរអាតទឹកចិត្តអារម្មណ៍យើងនៅពេលដែលត្រូវសំដែងពេលខ្លះយើងត្រូវទួកំសត់ត្រូវតួញាក់ញក់ហើយត្រូវខឹងឬក៏ធន់ផ្លេតត្រូវផ្លាស់ប្រុសព្រៀមក្នុងឆាកជាមួយអញ្ចឹងបាទសម្រាប់ឡាញនឹងដែរពិបាកដែរបងព្រោះតែសោះតែយើងបានហាត់យើងបានហាត់សមុនរយៈពេល10 20ថ្ងៃមុនអញ្ចឹងណាបងចាដល់ពេលអញ្ចឹងយើងអាចរៀងថ្នាក់ដែរសម្រាប់មកផ្លត់មកឈុតអញ្ចឹងណាបងចាបើតាមការទស្សនាខ្ញុំបាទធ្លាប់ទស្សនាស្នាដៃរបស់សិលៈផ្ទាល់ក៏ដូចជាលឺសូរពីមហាជនផ្សេងទៀតដែរគេសរសើរថាសិលៈសម្ដែងសមបាទចូលទស្សនាតែម្ដងនិយាយជាក់ស្ដែងសូម្បីតែក្នុងរឿងការរឿងប្រែផ្លែក្រៅដើមខ្ញុំបាទមិនគិតថាមិនមែនកំពុងតែមើលល្ខោននេះគឺកំពុងតែមើលតត្យភាពពិតបាទគឺគ្នាទួសម្ដែងចូលអារម្មណ៍ហើយដូចថាតាំងពីរឿងដូចជាប្រៃប្រពន្ធជីវិតប្រៃប្រពន្ធដូចជាពិតពិតបាទតើយើងបានពិភាក្សាគ្នាយ៉ាងម៉េចដែរបានជាយើងអាចហ៊ានសម្ដែងអាចជាស្និទ្ធស្នាលខ្លះដូចជាលក្ខណៈប្រៃប្រពន្ធពិតបែបនេះបានងាកទៅផ្លែក្រៅដើមវិញតើពិតដំបូងខ្ញុំពិបាកសម្ដែងដោយសារខ្ញុំបានអង្គុយមើលរឿងហ្នឹងនៅពេលដែលសិស្សច្បងគាត់ប្រឡងបាទហើយខ្ញុំឃើញសិស្សច្បង3នាក់គាត់សម្ដែងតួអង្គទាំង3ហ្នឹងគឺល្អមែនទែនដោយបងមានប្រសាសន៍មកអញ្ចឹងសូម្បីខ្ញុំអង្គុយមើលក៏ខ្ញុំគិតថាហាក់បីដូចជាគ្រូសាមួយកំពុងតែឆ្លោះប្រកែកគ្នាយើងឃើញណាបាទអញ្ចឹងខ្ញុំទៅចែកមួយគាត់ថាបើចង់ឲ្យសាច់រឿងល្អយើងត្រូវទៅធ្វើទៅតាមសេណារីយ៉ូដែលគេទៅសេមកដូចកន្លែងដែលឈុតស្និទ្ធស្នាលគ្នាមានទៅអោបគ្នាហ្នឹងគឺគេទៅសេដាក់ហ្នឹងបាទប៉ុន្តែពេលហាត់មែនទែនគឺពួកខ្ញុំអត់ដែរបានហាត់ហ្នឹងទេដោយសារអីទីមួយខ្ញុំខ្លាចបាទទីមួយខ្លាចហើយឃើញអញ្ចឹងតែពេលខ្លះក៏អៀនដែរបាទអត់សូវនេះតែដើម្បីឲ្យសាច់រឿងមួយហ្នឹងខ្លាយទៅជារឿងមួយដែលដកអារម្មណ៍ជាមួយទស្សនិកជនអញ្ចឹងពួកខ្ញុំពីរនាក់ត្រូវសម្រេចចិត្តថាលេងបែបហ្នឹងឬក៏លេងបែបផ្សេងបាទអញ្ចឹងណាអញ្ចឹងដល់ពេលយើងលេងសម្រេចចិត្តថាយើងលេងដើម្បីឲ្យទស្សនិកជនឃើញថានេះគឺជារឿងពិតរបស់ជីវិតប្តីប្រពន្ធមួយក្នុងគ្រួសារមួយយើងទទួលបានការគាំទ្របាទយើងឃើញថាយើងលេងបានហើយយើងឃើញថាសាច់រឿងមួយហ្នឹងគឺរលូនពិតមែនបាទរហូតដល់ថ្ងៃហ្នឹងនៅតែមានគេសំណងប្រឲ្យសម្ដែងរឿងនឹងម្ដងទៀតបាទអរគុណបាទកញ្ញាបណ្ដានាងសិលៈដោយសារតែអ្នកនាងក៏មានស្វាមីរីហើយដល់ទៅសម្ដែងឈុតអញ្ចឹងយ៉ាងម៉េចដែរការដែលយើងសម្ដែងជាលខោនព្រះទ្រមគឺសម្ដែងតែជាមួយនារីនេះគ្នាទេបាទតែសុំអនុញ្ញាតពីស្វាមីគាត់មានការបច្ច័យប្រច័ណ្ឌដែរទេអត់អីបងសម្រាប់គាត់សម្រាប់គាត់មានការបច្ច័យប្រច័ណ្ឌអីបងអត់អីដែរបាទគាត់ស្រឡាញ់ខ្ញុំដោយសារខ្ញុំនៅក្នុងជំនាញហ្នឹងអញ្ចឹងគាត់យល់ពីខ្ញុំច្បាស់បាទហើយគាត់ក៏បានស្គាល់លោកភេរិតថាជំនឿបែបណាដែរបាទស្គាល់ក្រៃតែគាត់ស្គាល់ថតឯងបាទអរគុណច្រើនព្រមជាទីគោរពជាទីមេត្រីកិច្ចសម្ភារពិសេសយើងក៏ឈានដល់ម៉ោងកំណត់បានត្រូវបញ្ចប់បាទជាចុងក្រោយលោកភេរិតមានអ្វីជាការប្រាំផ្ញើបាទសូមគ្រប់អញ្ជើញបាទអរគុណច្រើនម៉ោងជាចុងក្រោយក្នុងនាមខ្ញុំជាសិល្បករផ្នែកល្ខោនយាយក៏ដូចជាប្រធានក្រុមអេសីវូឡេសម្បត្តិសូមសនំពរទៅដល់ទស្សនិកជនទាំងអស់ដែលកំពុងតែចាប់ដើមស្គាល់ល្ខោនយាយហើយទស្សនិកជនមួយចំនួនបានស្គាល់ហើយបានទស្សនាហើយសូមមេត្តាបន្តការគ្រប់គ្រង
ជាការលើកទឹកចិត្តដល់សិល្បករសិល្បករនីផ្នែកល្ខោននិយាយផ្ទាល់តែម្ដងជាពិសេសគឺផ្ដល់ឱកាសឲ្យក្រុមវិស័យវលេបានបន្តសកម្មភាពរបស់ខ្លួនតាមរយៈល្ខោននិយាយរឿងកលាប៉ៃលិនក៏ដូចជារឿងផ្សេងផ្សេងទៀតជាពិសេសគឺអ្វីដែលត្រូវការចម្បងពេលនេះគឺការចូលរួមគាំទ្រទស្សនារឿងកលាប៉ៃលិនដែលពួកយើងនឹងត្រៀមសម្ដែងជូននៅថ្ងៃទី19 20 21នៅសាមហោស្របខេមរៈវិទូនៃរាជរដ្ឋាភិបាលកម្ពុជាហើយសម្បត្តិគឺយើងចាប់ដើមដាក់លក់ហើយអញ្ចឹងខ្ញុំតែនិយាយថាសិល្បករបានប្រឹងហើយអ្វីដែលត្រូវការគឺការគ្រប់គ្រងយ៉ាងពិតប្រាកដរបស់ទស្សនិកជនជាពិសេសគឺយុវជនខ្មែរយើងនាពេលបច្ចុប្បន្ននេះផ្ទាល់តែម្ដងបាទសូមអរគុណបាទសូមអរគុណបាទបាទជួយទៅដល់នឹងសិល្បៈវិញម្ដងមានជាបណ្ដាំផ្ញើអ្វីដែរសូមអញ្ជើញចា៎ចុងក្រោយនេះដែរខ្ញុំសូមអរគុណដល់បងបាទអរគុណដល់ក្រុមការងារហើយនេះខ្ញុំសង្ឃឹមថាបងប្អូនយើងទៅជួយគ្រប់គ្រងនៅក្នុងទម្រង់ account និយាយដែលខ្ញុំលេងក្នុងរឿងក្លាប៉ៃលិននៅថ្ងៃខាងមុខនេះកម្លាំងចិត្តរបស់សិល្បករគ្រប់រូបមិនថាជាខ្ញុំឬក៏បងភិរិតទេនិយាយទៅគឺគ្រប់រូបហ្មងគឺបានមកពីការគ្រប់គ្រងរបស់បងប្អូនជាប្រវត្តិយើងហ្មងបាទបាទសូមអរគុណច្រើនបាទព្រះមន្តជាទីគោរពនិងជាទីមេត្រីការសម្ដែងល្ខោននិយាយគឺមិនមែនមានជារៀងរាល់ខែនោះទេកំថាឡើយរាល់សប្ដាហ៍គឺយូរយូរម្ដងទើបបានទស្សនាដោយសារតែការសម្ដែងខេនសំភិតាមរយៈការសម្ភាររបស់តួអង្គបាទគឺលោកបានប្រើពេលយូរមែនទែនទន្ទឹមពេលដែលលោកបានសិក្សាមូលដ្ឋានគ្រឹះជាច្រើនឆ្នាំដើម្បីមកសម្ដែងនៅលើឆាកឲ្យទស្សនិកជនបានទស្សនាផ្ទាល់សង្ឃឹមថាលោកអ្នកនឹងអញ្ជើញទៅទស្សនាប៉ុន្តែសូមបញ្ជាក់ថាចំនួនមានកំណត់ដូច្នេះបើសិនជាទៅយឺតអាចជាអត់សម្បត់បាទសូមអធិស្ឋានបាទនៅពេលនេះសូមថ្លែងអំណរគុណបាទលោកភិរិតបាទក៏ដូចជាអ្នកនាងសិលាដែលបានចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងកម្មវិធីបាទសូមអភ័យទោសផងដែរបើសិនជាដំណើរការកម្មវិធីមានកំហុសខុសឆ្គងដោយចេតនានិពការណាមួយក្រៅនេះខ្ញុំបាទព្រមទាំងវាគ្មិនរួមនឹងក្រុមការងារសូមអរគុណសូមគោរពលាបាទ